រដ្ឋបាលខេត្តត្បូងឃ្មុំបានចេញសេចក្តីសម្រេចបិទជាបណ្ដោះអាសន្នផ្សារស្ទឹងនិងមន្ទីរសម្រាប់ជាបាននិងសម្ភពផ្សារស្ទឹងស្ថិតនៅក្នុងភូមិស្ទឹងឃុំកោងកាងស្រុកពញាក្រែកខេត្តត្បូងឃ្មុំបន្ទាប់ពីមានអ្នកកើតជំងឺ COVID-19 បានចូលទៅទីនោះក្នុងសេចក្តីសម្រេចធ្វើឡើងនៅថ្ងៃទី28ខែមីនាឆ្នាំ2021រដ្ឋបាលខេត្តត្បូងឃ្មុំបានបញ្ជាក់ដូចនេះថាត្រូវបានបិទការចេញចូលជាបណ្ដោះអាសន្ននៅទីតាំងក្នុងនិងក្រៅបរិវេណជុំវិញផ្សារស្ទឹងស្ថិតនៅក្នុងភូមិស្ទឹងឃុំកោងកាងស្រុកពញាក្រែកខេត្តត្បូងឃ្មុំដើម្បីទប់ស្កាត់ការរីករាលដាលជំងឺ COVID-19 នៃព្រឹត្តិការណ៍20កុម្ភៈចាប់ពីថ្ងៃទី27ខែមីនាឆ្នាំ2021រហូតដល់មានសេចក្តីសម្រេចថ្មីសូមបញ្ជាក់ថាបន្ទាប់ពីរកឃើញអ្នកកើតជំងឺ COVID-19 ជាមន្ត្រីនគរបាលរដ្ឋបាលខេត្តត្បូងឃ្មុំបានបិទទីតាំងជាច្រើនមកហើយដើម្បីទប់ស្កាត់ការរីករាលដាលជំងឺ COVID-19កម្មវិធីនេះឧបត្ថម្ភដោយ AC Lida Mobile ប្រើប្រាស់មិនគិតថ្លៃសេវាគ្រប់ប្រតិបត្តិការ